រោគសញ្ញានៃជំងឺផ្សិតទ្វាមាសដែលស្រីគួរតែចាប់អារម្មណ៍ទី1តកតងជាមួយនឹងការរមាស់ស្គៀបនៅនឹងបរិវេណទ្វាមាសផ្នែកខាងក្នុងឬក៏ខាងក្រៅទី2ចាប់ផ្ដើមមានការធ្លាក់សធ្លាក់មកមានសកកដុំស្អិតដូចម្សៅឆាត្រូវទឹកឬដូចបាយម៉ានឬក៏ដូចជាកាដូងចាប៉ុន្តែក៏មានពេលខ្លះអាចហូរជ្រាបជាទឹកថ្លាសាមចេញមកតាមទ្វាមាសដូចគ្នាទី3មានការស្ងួតក្តៅក្រហាយឈឺនៅតំបន់ទ្វាមាសទី4មានការឈឺចាប់អំឡុងពេលរួមភេទមានការក្រហាយឈឺផ្សាទី5បាត់បង់ចំណង់ផ្លូវភេទគ្មានអារម្មណ៍រស់នៅជាមួយដៃគូដូច្នេះបើសិនជាបងប្អូនមានរោគសញ្ញាទាំង5នេះសូមប្រញាប់ស្វែងរកដំណោះស្រាយពីព្រោះបញ្ហាផ្សិតគឺមានផលប៉ះពាល់ច្រើនបើសិនជាបងប្អូនចេះតែបណ្ដោយអាចបង្កទៅជាមានបញ្ហារលាកទ្វាមាសរលាកមាត់ស្បូនឬក៏អាចវិវត្តទៅជាមានបញ្ហាដំបៅស្បូនឬក៏ឈានទៅដល់ដំណាក់កាលមហារីកស្បូនបានចា៎ហើយប៉ះពាល់ដល់វដ្តរដូវចាប់ដើមមកអត់សូវទៀងបាត់រដូវឬក៏រាំងរដូវតែម្ដងអញ្ចឹងបើសិនជាបងប្អូនមានបញ្ហាផ្សិតហើយកំពុងតែពិបាកក្នុងការស្វែងរកដំណោះស្រាយប្រើប្រាស់ថ្នាំនេះមិនត្រូវប្រើប្រាស់ថ្នាំនោះមិនត្រូវបងប្អូនអាចឆាតចូលមកក្នុង page ឬក៏អាច add direct មកតាម Telegram របស់នាងខ្ញុំផ្ទាល់បាន